tới trâu tiệt la la ơi cho mong nó ở bay phó ha lâu rồi hãy bay mong mong mấy chứ ở bằng hai đà bên đây phó mà tới mấy chứ à cái đà hô nó tạm nè bị giật ơi mà bọn tôi phải bong mà ấy à. Ôi. Hay coi giờ nãy nó vi chuột tịt rồi. Phải mấy bữa anh ai đây anh. Không không mà bị bên mà nào vậy đây. Anh chơi vài play đó. Đi ăn đi. Theo vài anh phải. Anh bán là say sợ. Nó sẽ xấu anh mày. Hả? Mà mới qua phụ đi cái mưa phụ là mà. Đây bán nhiêu tử? Tiếc ngọc anh ơi.
ធ្វើដូចអ្នកមានបបពិសោធន៍អ្នកមានបបពិសោធន៍មកមកឆ្នាក់ខ្លួនមកបងត្រីមកលេងទឹកនេះមកលេងទឹកផងមកចាប់ត្រីលេងនេះមកចាប់ត្រីផងហើយមិនយើងច្នានគេមែនខ្ញុំច្នានទេទូឈើនេះចាក់មកឈើនេះគេមែនអ្ហាក៏អត់មានអត់អត់ទៅហើយមិនគប់តាំងអត់ទៅអញអើអញទៅហើយមានកតែខ្រែវាយមីឲ្យចាប់លើខ្សែខ្សែគប់គោឯងលោកបងមិនកើតអីជាប់ដាច់អាកាច់អីគុំទៅអត់ឲ្យលោអាកាច់ខាងមកទៅលោមួយចង់សាយជាមួយមើលត្រីមើលសេះទឹកខ្វាយខ្លែទឹកឡាឡាចុយលោតលោងក្បាលអញទៅច្វានេះអូថ្មវិញអ៊ូនេះត្រីមួយអូអូជន់កន្លែងនេះថ្មជាងជាងមានក្រុមនៅលើថ្មហួយហួយຕົកចាំដល់ចាក់ពេកថាំណែដាក់ស្រីស្រីហែទឹកអូដាក់ស្រីពីបញ្ញាក្នុងទឹកមួយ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 មើលផងចាំជន់កន្លែងប៉ះថ្មអូមើលលូអត់ឡើយមិនមិនទេងើបងើបងើបដល់ឈប់ឈប់តែកតែកដល់ស្មោនោះមកដល់ទៅទីអារិយទីទីនេះទៅហើយនេះទីដាក់ឡៃលូនហ្នឹងមិនត្រីជន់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 ថាស្មាញ់ហីជន់លូជន់ឡៃលូនេះចឹងអត់ជន់លូណាលូហ្នឹងហូតនេះនេះនេះហូតនេះទីឈប់នោះបានឡៃស្មោហ៎ទីឡើងទៅចេះវិញហ៎អានេះឡៃស្មោហ៎ជន់ឡៃស្មោចុះនេះត្រីគេចុះហីហើយមកត្រីជាប់ប៉ែរ៉េមកបាអើជើងសំណាញ់នៅលើមេឃនេះប៉ែតែកម្មចង់ដល់ស្រួលអើនោនោត្រីលោតអូយទៅចង់បានណាត្រីតិចតួចហ្នឹងចង់បានត្រីស្ទក់មិញអ្ហ៎ជិះថយណាស៊ីត្រីតិចតួចហ្នឹងហ៎ងូខ្ញុំស៊ីទេខ្ញុំស៊ីតែអាធំនោះមានស៊ីស៊ីហើយមានស៊ីស៊ីអាចមកអង្កើទៀតណានោនោមានរាញ់អង្កើគេយ៉ាងណៃត្រៃឡាត់អត់ដល់អានគេអានឹងទៅដំបងស៊ីឈ្មោះហើយយកថងមកវាអត់លីអត់អត់ណោមត្រៃមួយតែពីរអ្នកចាំជាប់ចាក់កាវៀទេមិញខ្ញុំបានចាំមួយវៀទេចាក់ត្រៃខ្ញុំចាក់ទៅចាក់ត្រៃលើត្រៃដល់ពេលអានដល់ពេលមួយហើយមិញនោះនោះញ៉េមកតាមណាហ៎ត្រាប់ឯងអត់គួយនេះមកគូចាក់តាន់ទៅចាក់ទៀតមកហាអូយយ៉ាចុងមកអឺនេះឯងខំនេះអើយអូខេគាត់ត្រូវរកគ្នាណាគាត់មកទៅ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 ទ
ចាំមើលទៅពេញហ្នឹងឯងបោះហើយបោះអូបីបាទលេងលេងធំបាយធំតាធំដល់បាញ់ធំយ៉ាងណាយ៉ាងណាលេងគាត់អត់ប្រលេងនេះគាត់អត់កត្រាក់ដៃនេះមកវិញគាត់បោះទៅទាំងអស់អីមិនបានណាមិនបានបានបងបានព្រោះទីមួយតែឲ្យគេទីយឺនយ៉ាងប្រាប់គេមានដងមានដងមានដងចូលទៅណាចូលបោះទៅហើយតាមមកឲ្យចូលទៅនេះឲ្យទៅពីបាយោសាប់ទុកមើលមកចូលទឹកខ្លួនយោចេះខ្លួនទៀតលឿនមិនឯងរាយខ្លាំងមកកូននេះមានបងណាគាត់ពុនរស់ចាំឡានក៏ចេះបើកធុបធុបក៏ចេះបើកចេះសោះហ្នឹងទូកក៏ចេះអមម៉ែតាមរៃមែនវាបានត្រីទេហើយឯងឯងបើគ្រៀនអាអាមានតែត្រីខ្ញុំមិនយំមិនយំខ្ញុំស៊ីត្រីអីមកទិញកណ្ដាញ់មួយបងនេះបងកូនខ្ញុំណានេះបងត្រីហើយបងរៀនបងហ្នឹងបងឡៃទឹកឲ្យអស់បងឡៃស្មៅហិចទឹកនៅនោះទៅពេលអស់មកអត់ត្រីព្រះជ្រៃយ៉ាងនោះលើទៅចឹងទៅត្រីចឹងត្រីចឹងបណ្ដឹងទៅមើលអានេះលឺលឺត្រីបុកដៃបុកដៃស្មៅសុទ្ធអត់ទេត្រីបុកដៃអូនទៅស្មៅសុទ្ធអត់ហើយលើទៅផ្ទះលើទៅរួចមកលើមកអេត្រីបុកដៃលើមកត្រីបណ្ដាអាចនេះលើមិនខ្ទីចុះរៀងអូនេះមិនអាអានេះអូនេះមិនអូនេះមិនអូយចេនេះចេអាយដូចម៉ែហើយទៀតត្រៀបមកត្រៀបទឹករាក់កោះធ្វើឯងផ្លែផ្លែមួយមួយចាញ់លុបភ្លេចលុបនេះហើយខ្លួនឯងចូលកន្លែងជ្រៅដែរមើលហួរមើលទៀតលុបហួរលុបនេះយកមកខាងនេះមកអូយលុបនេះហាលុបហួរក្នុងហួរទីមួយពីអាទីស្មៃចាញ់មកបានខ្ចងមួយបាត់មានមួយអាទីបងលេងល្អលេងល្អបងមកទាញដាក់ដៃស្កប់ដៃវាហុញមកស្កប់ដៃវាហុញមកស្ពឺបានលើអាលើនោះមកទៀតមកមកមកនោះត្រីចុះលងឡាទីហើយខាងហងក៏ហោកមកដែរនឹងអូចាប់បាត់ហើយអត់បាត់ហើយអត់ត្រីហ្នឹងហោកអានេះសំរាមដោះនេះខាងហ្នឹងមិនអត់ទេក្រោមមិញត្រីហ្នឹងរើយអត់វាក្លុកចែកទៅក្លុកទៅវាម៉ាវាលើក្លុកអត់បាន10ក្រាមទៀតអត់ដោះលើយកដោះលើមួយយកមកដោះលើនេះដោះមួយទៅតាមបានតាមទៅបានត្រីមួយទៅមួយ10ដោះ10មួយដោះធំៗទៅខ្វាយចេះគិនលេខមួយ10ដោះ10ហើយអោតែមួយ2ពីដប់ដងបើដល់ស្រួលដល់ស្រួលហើយសំណាញ់ឡើងបើអាចកុំដោះចាអរ័យគុំនេះហើយការលើកមកដោះពីលើមកក្រោមលើកលើកមកដល់ហើយស្ងាញ់ទៅវត្តចូលអីមួយនេះមកអានេះអត់ប្រយោជន៍ទេនេះមើលនេះខ្ញុំហើយចាំមកនុយមកនុយខ្ញុំជាប់ខ្ញុំទៀតកាន់ដោះពីលើមកទុកនេះទុកនេះត្រីក៏ចាប់ទុកហុកនេះមកទល់ហើយមកដោះត្រីចេះបងទៅប្រហែលនេះមកហេបាន3 4នេះត្រីនឹងណាទីទេលើកមកដោះមកអត់ទេបងមានខ្លាញ់ហូបអីមកអត់ទេ3បាត់3បាត់3ខ្ញុំជូនអត់កាមេរ៉ាមានអាយុក្រាស់ទៀតមកមែននេះនោះអាត្រីទៅធ្វើការហូបហ្នឹងវាយកគេយកអីមកស្រួលមើលមើលត្រីនេះមិនឃើញត្រីចាប់ស្នាក់ត្រីផ្អើលហ៎នេះនេះវ៉ាបងតត្រីតកភ្លៀងអូទូទូយ៉ាអើអាចលក់ទឹកលីងហ្នឹងទៅរ៉ាមើលគៀបរកផ្ទះ